ំព្រៀងព្រៀងនេះក៏កំប្រុកប្រៃដៃខ្លីជើងខ្លីទៅបាយក៏រីអោទេព្រៀងព្រៀងគេចាក់ខ្ញុំមកស្តាំតែគ្មានបញ្ហាមកដៃមកអោទេប៉ប៉ប៉អត់ងាប់ឡើងឈាមវិញនេះខ្មោណែព្រៀងព្រៀងទៅបទាយវាយថយនោះសុខសាទី1 1ដែលចាំឲ្យ 100% ចាក់ជុំមកវិញសៅងានព្រៀងព្រៀងជាមួយនឹងការដាក់សៅទី2អោទេគុំហេជំនួយយកចាំក្លៀរឡែនបានមុនព្រោះជាអាប់ជាមួយនឹងសិលវាយជាមួយនឹងគាត់គ្មានបញ្ហារឿងតែដាក់ជាមួយនឹង LT ទៅមុនតែមុននឹងដាក់ដាក់ LT មុនដាក់ស្គីទី1ច្បាស់ថាងាប់តែម្ដងចំចៅស៊ីងឆើឆ្លើយចំដាក់ស្គីខុសទៅនោះអូតូសិលអឺចៅស៊ីងឆើអូតូសិលអូតូសិលអូតូសិលងាប់លេងនេះឈួតតោះលេងជាមួយចៅស៊ីងឆើអូតូសិលយ៉ាប៉ែឆ្លើយងាប់ទៀតដាក់មកខៀលយ៉ាប៉ែនឹងមកស៊ីយើងហោតែអីអើយដេញវាយជួយផុតពូចដូចដៃណាសើមិនព្រមព្រមជាមួយទៅជាងណាទីខ្មែរ3 2 1 and អឺគ្មានបញ្ហាតោះប្រប់ត្រីតិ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 តបួនសាមទៅទៀតដាក់ LT ទៅលើរ៉ោប៉យប៉យព្រីរីតិតិតអូក្បែរងក់ដូចគេមកហើយស្ពេបាយលឿនគឺដល់2វិនាទីស្តាន់ញោមមកស្តាន់ញោមមកស្តាន់ញោមមកចុចកាត់តស្តាន់បាក់ស្ពេបាយលឿនវាយដោយមកបាក់វិញណាឆើខ្ទេចខ្ទេចអូយខ្ទេចខោអាខ្ទេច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 ខ្ញុំស្តាន់ដើម្បីបានស៊ីខ្ញុំដើម្បីយកលុយទៅវាយស្រួលវាយក្នុងឡនតោះចូលជុំនេះមកប៉ប៉ប៉អាយើងវាយទាំងអស់អាងប់ចៅស៊ីងឆើឃើញមិនចៅគៀនវាងមកគាត់ភ័យឆាឡោព្រៀមព្រៀមដាក់សារទៅពេលខ្ញុំមួយចង់វាយដៃដូរជាមួយខ្ញុំហ្មងតោះមានបញ្ហារឿងកែអាទីអេនប៉េរីទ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 ីលបលសលេអឺជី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 វ៉ាន់វ៉ាន់វាយទាំងអស់ដាក់មកខៀវ many x are way is coming on my way ចូលមកអូចូលមកចូលមកស្ពេវាយលឿនព្រៀមព្រៀមចុចសារទី2កាត់តបានជាមួយនឹង winner nature អត់ឈឺអត់ឈឺអូយវាយអស់វាយទាំងអស់វាយទាំងស្រីវាយទាំងប្រុសភេទទី3ភេទទី1ភេទទី2ភេទទី4ភេទទី5វាយមិនខ្វល់ភេទស្វណៈពណ៌សម្បុរពូជសាសភាសាឬក៏សាសនាទេបាទវាយមលៀននេះសៅងានដងជូអីយ៉ូសហាមិនចៃគេខ្លះទេអត់យល់ទេមិនយល់ទេអូខេថ្ងៃបងគ្នានេះសាំណាស់ឲ្យដកភាសាគេចេះក្លោកគេទៀតហើយដុតណាតោះអូខេវាយឆ្នៃហ្គោលែនមួយសិនមើលអូមីយ៉ាតយ3មីយ៉ានេះតោះចាំអ่ะប្រហែលមីយ៉ាណាថែលមីថែលមីថែលមីអូមានលីងមានសឡុងទៀតបូកស្ពីដាទៀតបូកស្ពីដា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 អឺមិនដែរអឺអឺអឺមិនដែរអឺអឺចិត្តងាប់អឺអឺចិត្តងាប់នេះចិត្តងាប់នឹងគេអឺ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 គប់ត្រូវមួយអស់ឈាមទៀតអន់ចិត្តទេអឺអន់ចិត្តអឺអន់ចិត្តមួយទៀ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 តចង់មួយទៀតចង់មួយចង់មួយណាចង់មួយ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 ណាចង់មួយចង់មួយចង់អឺទលេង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 តែកុំសត់តែមួយខនចៃឆេមតាកូចងស៊ីដំប៉ាំងដាក់សាច់តាវ៉ៃតាមគប់សត់តែមួយធ្វើបានផ្លូវភេទដើម្បីឆាប់កើតអេតតោះជួយលុយមួយមកកើតគប់សតទី1ខុសទៀតជំមានមកតោះជួយបានមកផ្លិចទៅចាក់មកទៅយ៉ែនទៅអេយយនេះតោះនិយាយភាសាគាត់ទៅគាត់ស្ដាប់អត់និយាយភាសាគាត់គាត់វិញមើងងាយយើងតោះចង់ជួយលុយមួយដែរទេស៊ីខ្ជូជួយលុយមួយអាចងល់អត់ជួយលុយមួយទេបាទចង់យកលុយមួយឲ្យស្លាប់គឺស្លាប់កុំចង់មកជួយ៉ាភ្លាមភ្លាមអីយ៉ាណាគេមកចេះវេលបើយើងមកដល់នេះខ្មោចហើយចុំពួកនេះក៏យើងនិយាយភាសាពួកហ្នឹងមិនបន្តិចទៅវាថាជួយអានេះគ្នាយើងគ្នាយើងគេមកជួយយើងឡូតេដូចមិនអូល្អខ្លាំងតែអ្នកនេះតោះមីយ៉ាស្ប៉ែវៃលឿននេះស៊ីមួយក្បាលនេះតោះស៊ីមួយក្ងប់នេះមីយ៉ាមានគីឡូរួចហើយភ្លាមស្ប៉ែវៃលឿននេះខ្មោចប្រមាណអីយ៉ាប៉មវាយ3ដៃណាអត់ប្រយោជន៍ប៉មវាយ3ដៃណាវាយប៉មនោះវិញឲ្យឆ្លើយអូខេអ្នកនេះតោះភ្លាមភ្លាមប៉មឆ្លើយបាក់ស្ប៉ែវៃលឿនវាយវាលុយមើលតោះភ្លាមភ្លាមជំនការបាក់ស្ប៉ែវៃលឿនឆ្នៃវាយលុយគ្មានបញ្ហារឿងកែអូបុចអស់ស៊ីលីងតោះតិចទីដូចខ្ទឹមចង់ស៊ីគ្នាវិញគ្រប់ស្គីជាមួយការពៀមួយលីងងាប់ទេអែមស្រែមម៉ែម៉ោនខ្ញុំអស់ឈាមដូចគ្នាមកណាខ្ញុំលែងនៅហើយប្រុច
្រយឡារយសព្រីទៅមកណៃស៊ីឈូតអូខេហៅពូម៉ាមីរីអេកសិនហេងនិតអូនបងកាយកប្រពន្ធខើឡាយហ្គេមយកប្រពន្ធមានកូនមួយទៀតហ្នឹងអឺដឹងអីមែនពេលកែឡាយហ្គេមគេចេះញ៉ែស្រីហ្នឹងណាI frog lâu chết chuột con nhưng chuột con này đợt nhau ta cái copy style men bằng spray vài lươn mà vài form nhiều lối nữa đợt nhau ta ok đặc điểm bản văn cái chế độ được counter mi nhá mi nhá bằng cái gì mà khởi cho chạy tiền này ô chế chắc nhờ mi nhá được khai dương chân mai chạy tiền này này ta đại như mình lươn này mình còn chạy tiền mà liên nhưng chặt cái chế kỳ thì bị rớt rồi ta ok tạm giả cam mơ mép chạy tiền anh trên tam lâu với linh bây giờ mà đọc pin cry đi cái này nhưng hai tập tiền mới xanh được nữa nạp về chạy tiền này trăm xì nhóm chui chạy tiền trăm xì em xem mai màu ta ok đặc điểm văn văn cái chế độ là cắt to mi nhá mi nhá bằng cái gì nữa bằng ba này ở địa dương bằng con chuột passive bao giờ hai giúp bằng tới bằng chó ở khơi mình được tới mình ta hầu chiêm tàu tàu nỉ được chứ ta ok nhân pram này khi điệp lên văn văn counter mi nhá ta sắm khăn mi nhá vay đôi mình nhóm này khi lấy quạt tầm một pound một mươi rồi lấy nhầm pound buồn thì khi món này là golden kèm đi kê lột điện bạ len đi khi này sa mệt bạ len làm kê lột điện bạ farm đi khi này sa khi này bắc kinh mà ốc lóc golden như khăng quét tên đã lươn vài lươn mới xanh đi không muốn ai chúng mình đào cho ai dù ok vay xí chúng mình mình nhìn tỏ liếm liếm bắt mèo khi nào kê phong này nhưng phải tên đào cho bắn tốt là bây giờ ta speed run vay chúng mình phong mới xanh đi không muốn ai mình dàn bằng cài màu đàm đông liếm liếm chúng mình cao vay gót lãng chúng mình nào tí chú là tốn chú ý lãng tí tốt khi nào kê mà bấy xôi mê chung lên nhưng bạn phao này nè cái này game này được game môn này game môn nhưng xì điệp mày xì đạp chia ngọc bay là về game đấy chào phao ông khi mà cái mod cho anh phao này cái này mới truy bình đặt mở nha ủ chả xì bàn nó xì bàn này không này chào phao này game này cứ gồ lên mình nhóm cứ off beat bốn cứ dùng miên cho mọi năng ở chạy chạy tè màu à lớn mày màu hai phao mà tè điện ừ mày đốt mày lên bây giờ cứ mình được chia này không này lên bây giờ cứ bắt chim được chia anh thấy nhóm sau ngàn này khi mà này bài mà lớp liệp liệp cho chia là tạm mà sơn này khi mà này ខ្ញុំគិតថាគ្នាប្រកែកនៅម្ដុំៗហ្នឹងអូគេមានតែងអូអ្នកគ្នាហ្គេមនេះគឺមាន high low គឺខ្ញុំសួរវាយយក LT មែនតែនហើយរក high low គឺជា row ដែលកងវិលកងវិលកំព្រីកំព្រីឬកងកំប្រុកប្រៃដៃខ្លីជើងខ្លីសួរវាយគាត់យក LT ព្រៀបព្រៀមគេចាក់ខ្ញុំមកស្តាំតែគ្មានបញ្ហាមកដៃមក LT ប៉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 អត់ងាប់ឡើងឈាមវិញនេះខ្ញុំណែព្រៀបព្រៀមទៅបន្ទាយវាយថយវាយថយកុកសើទី1មួយវាយតទៀតសិនឆ្លើយតោះអូខេអ្នកគ្នាយកដៅខ្យល់សិនខ្ញុំយកដៅខ្មៅវាយតែងផុយឥឡូវខ្ញុំតោះយកដៅខ្មៅយកដៅខ្យល់សិនចុះពេលខ្ញុំបានដៅខ្យល់យកដៅខ្មៅខ្ញុំវាយតែងផុយនេះខ្ញុំណែបន្តមកហ្គេមនេះខ្ញុំនឹងវាយទាំងអស់សៅងានហើយជាមួយនឹង enemy គឺលេងជាមួយនឹងខ្ញុំបានទេសួស្តីអ្នកទាំងអស់គ្នានៅក្នុងផៃថ្មីនេះដែរ1 1ត្រូវបានគេគិតថាជា hero មួយដែលខ្លាំងខ្លាំងមែនទែនក្នុងផៃថ្មីរបស់យើងចូលនៅក្នុងវីដេអូនេះខ្ញុំនឹងលេង1 1ដាក់ជាមួយនឹងបាយបាយលឿនដើម្បីអ្នកគ្នាបានឃើញយ៉ាមកទៀតហើយអាយយ៉ាខ្ញុំធ្វើយថយទៅបន្តិចតែនិយាយគាត់ទៅវាយបៃតងហើយចាំខ្ញុំចាំគាត់នឹងស្មៅនេះតោះពេលគាត់ទៅវាយបៃតងខ្ញុំវាយគាត់ងាប់ហើយ3 2 1 1 3អត់ឃើញយ៉ាអត់ឃើញនេះខ្ញុំណាគាត់ដាក់នឹង clear land មុនដែរទេមីយ៉ានៅខាងក្រោយតមួយមួយតែងយើងចូលទៅឲ្យបានមុនទៅខ្ញុំចាំតដាទៅតែប៉ុណ្ណោះគាត់ដាក់ញ៉ាត់ហ៊ានវាយស្មៅបង្ហាពោះនោះគបសើទី1 1ដែលចាំឲ្យ 100% ចាក់ជុំមកវិញសៅងានព្រាមព្រាមជាមួយនឹងការដាក់សើទី2 LT គុំហេសង្ស័យដៃលឿនពេកចុចចាំអាប៊ូតុងនេះអញ្ចឹងទៅចេញទៅខាងក្រៅដតញ៉ាំឯងនៅចូលនៅហ្នឹង 100 ដតអូនមកនេះសង្ស័យភ័យពេកខ្វែងដៃវាយចេញជីអីយ៉ាស្អីគេចេះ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 សាត់គេមិនសាត់គេវិញអីយ៉ាដតញ៉ាំតើវែលចាត់ការក្នុងស្មៅមេកទៅនឹងមេកគេអស់អាលទីចាំការនេះគេសារស្តាមឡាប់ឡប់ឯងចេញមេកគេដូវអេងគលដេកលីងបាញ់ផាប់ជីងុំមកអូយម៉ែដូវអេងគលដេកបាញ់ផាប់ជីមិញឃើញនៅកលៀតធុងនេះដល់ឲ្យទៅពួនក្រោមឆ្ដៅវិញដុតបាញ់ខ្ញុំស្មានគាត់នៅកលៀតនេះវាដើរបើកមែនឃើញមែននៅកលៀតនោះវិញឆក់ខ្ញុំងាប់ទៀតម៉ែមេគេក៏ល្អអុយម៉ែធ្វើដូចលេងផាប់ជីហើយដតខ្ញុំឯងដូវអេងកោទៀតណាតោះអីយ៉ាតែងគេចង់តតែងនេះនេះឈូតែងហ្មងនេះអូឈូនេះមេណាអូហើយឡោះតែងឈូនេះឈូមកពី experience ឡើយណា come along way from home Chu has come a long way from home លៀមលៀមគប់ជាមួយនឹង skill យកជាមួយនឹង LT បានហើយតែចាំដាក់ទៅលើ arrow ផយផយដាក់ទៅលើអប៉ែតែងនឹងសិនទៅបើ spare vial លឿនឲ្យគាត់ចិត្តងប់គាត់អាងឲ្យគេនឹងឈោស៊ីមក LT ម្នាក់ឯងស៊ីដាច់មុខហ៎ exclusive ហ៎តោះ exclusive ហ៎ដាច់មុខជាមួយនឹង LT exclusive ultimate ចុះអឺឆៃស្មៅនឹងជួយជាមួយចៅ signature មួយតងស្មៅចៅ signature ចង់តដៃតែ link របស់យើងជាប់ជាមួយតរបស់ជូវាយគ្នាតទៀតអប៉ែនឹងមានចាក់ជុំមានតែដាវចៅ signature មកហើយអីអើយតោះចុំឈូគេដូរ landman ជាមួយនឹងមីយ៉ាងនេះដល់នេះខ្ញុំណែព្រាបលៀមឈូចង់វាយជាមួយនឹងខ្ញុំនេះខ្ញុំណែតើវាអប៉ែឈូ
ជាមួយគ្នាគប់សើទីមួយមានខ្លាញ់កូនតេណុកមួយចុះជាមួយស្គីទី2កាត់តជាមួយនឹងណុកអូភ្លេចចូលប៉មអូភ័យប្រហើយអីយោមានការភ័យបបអុកភ្លាមភ្លាមជាមួយការភ័យបបអុកនេះខ្ញុំណាតោះចោះប្រែដល់គប់សើទីមួយទៅលើឈូមួយទៀតនេះខ្ញុំណាគាត់ពងសោងានជាមួយស្គីទី1បើយើនេះខ្ញុំណាគាត់ចាំវាយជាមួយនឹងយើងយើងចាំឃ្លៀរឡែនបានមុនព្រោះជាអាប់ជាមួយនឹងសិលវាយជាមួយនឹងគាត់គ្មានបញ្ហារឿងតែដាក់ជាមួយនឹង LT ទៅមិនតែមុននឹងដាក់ដាក់ LT មុនដាក់ស្គីទី1ច្បាស់ថាងាប់តែម្ដងកុំឲ្យ LT ទៅសល់ហាយសល់ហាយពិបាកនេះណាអាសល់ការ៉េរឿងសូវអីអាសល់ហាយវេទនាមកណាតោះអូខេចំចៅស៊ីងឆើឆ្លើយចំដាក់ស្គីខុសទៅនោះអូតូសើអឺចៅស៊ីងឆើអូតូសើអូតូសើអូតូសើងាប់លេងនេះឈួតតោះលេងជាមួយចៅស៊ីងឆើអូតូសើយប៉ែឆ្លើយងាប់ទៀតដាក់មកខៀលយប៉ែនឹងមកស៊ីយងហោតែអីអើយមិនមកខ្ញុំនឹងចំណៃមែនខ្ញុំនឹងសេចគេបាយឆាពងទាមរាប្រើមែនបាទមកស៊ីខ្ញុំឡូវនឹងដតខ្ញុំឯងចង់ស៊ីខ្ញុំឯងខ្ញុំឲ្យនែឯងស្លាប់ហ៊ានឆ្លើយជាមួយនឹង DJ ប្រែដតខ្ញុំឯងខ្ញុំចេះខាងហ្គេមតាំង2011អត់2011សំរួលក៏មិនទាន់កើតអីដល់នេះតោះអូខេព្រាបព្រាមបានអាសត្វនេះឡើងមកណា 40% ណាចុះមកគេនៅផ្លូវក្រមវិញគេឃើញអាចខ្វាំងបន្តិចយកឈូទៀតអើយឈូនេះអាណិតដល់នេះតោះដេញវាយឈូឲ្យផុតពូជដូចដៃណាសើមហ្នឹងព្រាបព្រាមជំងឺទៅជាងណានេះខ្មែរ3 2 1 and អឺគ្មានបញ្ហាតោះប្រប់ត្រីទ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 ីយកកន្សែងជួទឹកភ្នែកអត់មានកន្សែងយកទឹកភ្នែកជួស្វាចង្គង់តោះជួកបាចង្គង់ផងដែរដូចនេះចាស់ស៊ីបើខៀវគាត់មួយឬក៏យ៉ាងណាឬស៊ីឡອດយកនោះតោះស៊ីឡອດស៊ីបើខៀវស៊ីបោះស៊ីមានច្រើនបែបដល់ស៊ីមានណាទៅមួយណៃអូលោតកោដូចងាប់អត់ហើយអឺអូគេពាត់នេះមកជុំតែព្រៀបៗយប់នេះចប់ស្ដាំដាក់អាទីបានមុនប្រាប្រាប្រាប្រីតិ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 សាច់ឈាមម្ដាយណកខោអឺអឺអឺអីយ៉ាមីយ៉ាឌៀតម៉ោច្រើនវើយម៉ោច្រើនវាយងាប់ផុតពូជដោយដាយណសើអ្នកចង់លេងមើលអាយហ្វ្រង់ហ៎អេប្រូដែរមើលរឿងរឿង IP man នេះយិវិនដែរមើលយិវិនដតញោមឯងដែរមើលគ្រូជីអេយិវិនណាយិវិនភីប្រាំដតញ៉ៃបែរណាតោះដេញវាយអស់ជាមួយនឹងហ្គេមនេះអត់មានខ្មោចអឺសិនណាហ្វ្លីទៀតឈូ TikTok បាទខ្ញុំមកដំណើរក្រុមហ៊ុន TikTok ចង់បង្ហាញណា TikTok របស់យើងលេងត្រូវការវីដេអូប្រភេទនេះឯងឈប់ធ្វើ TikTok ឈប់អីឈប់ផងឈប់អីអស់តោះព្រាបព្រាមមើលទៅជាងណាគុំស្គីទីមួយកាក់នៅក្នុងមុខសៅងានេះខ្លះបែកមាត់27តោះកាត់មកឲ្យត្រូវកដោខួរកណាត់មួយព្រីត្រីចិចដាច់ដាល់ទីហេនិយាយមែនតោះព្រាបព្រាមដាច់ដាល់ទីឈប់ឲ្យដូរជាមួយគាត់នេះខ្លះបើកវិន Nature ឬក៏យ៉ាងណាអត់បានខ្លួនណាចិញ្ចៀមកស៊ូមិនសិននេះគ្នាវាយជាមួយតែព្រាបព្រាមអាយុអខេចូលវាយអស់គ្មានខ្វល់ជាមួយវត្តមាននរណានរណៃនោះទេវាយនឹងអស់គ្រប់សើទីមួយស៊ីប៉េស៊ីជាមួយនឹងឈួររបស់វាយអបែកឈួរចង់តាត់ជាមួយខ្ញុំមកដៃក្បែរងាប់អឺអឺស៊ីជាមួយនឹងផ្ទះរបស់គាត់នេះខ្លួនឯងប្រៃមឡូអូលូសៀទៅហើយតោះអេយោជាមួយនឹងការលូសៀដេញវាយអស់នេះខ្លួនហើយមិនលេខខនតិកឯអ្នកនេះលេខខនតិកមកលេខខនតិកលេខខនតិកទួចតែគ្មានបញ្ហារឿងគេតោះនៅសារតែខ្ញុំប្រើសាប៊ូសាន់ឡាញទៅជាសាប៊ូលាងចានខ្ញុំមកកក់សក់ធ្វើឲ្យសក់របស់ខ្ញុំគឺគ្មានបញ្ហារឿងគេមកណាតោះគប់ជាមួយនឹងស្គីបាញ់ជាមួយនឹងសើទី1វាយជាមួយនឹងផ្ទះខ្លួនណាអត់ឃើញអាណាគេអើតមុខមកទេមកចេញក្បាលប្រហែលជា2តាក់មកអីហៀនឆ្លើយអើតក្បាលមក3តាក់ដុតខ្ញុំឯងអើតក្បាលមក3តាក់អើតក្បាលហៀនអើតក្បាលមកតោះឲ្យនៅក្នុងផ្ទះអត់នៅក្នុងផ្ទះហៀនចេញមកក្រៅផ្ទះដេញវាយងាប់បានឡាប្រាដល់ដូចហ្នឹងតោះព្រាបលៀងជាមួយនឹងពំវាយខ្ញុំម្ដាយ2គ្មានបញ្ហារឿងគេគប់1 2 3បួនសាមតើទៀតដាក់ LT ទៅលើរ៉ូផយៗព្រឺទ្រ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 ព្រីទីទីទីអូក្បែងងក់ដូចគេមកហើយស្ប៉ែវាលឿនគឺដាន2វិញទីស្តាន់ខ្ញុំមកស្តាន់ខ្ញុំមកស្តាន់ខ្ញុំមកខ្ញុំចាច់កាត់តស្តាន់បាក់ស្ប៉ែវាលឿនវាយដោយមកបាក់វិញណាឆើខ្ទេខ្ទេអូយខ្ទេខោអាខ្ទេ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 មានការខ្ទេខ្ទេខ្ទីនេះខ្ទំខ្ទេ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 មានការខ្ទេខ្លាំងដែរតាព្រាបព្រាបឈ្មោះតើជាណាឈ្មោះទឹកដៃកូនខ្មែរយើងខ្លាំងអស់ចាកូនខ្មែរតើតែឈ្នះអឺម៉ាស៊ីគ្រាន់តែអាយហ្វ្រុកវាយប៉ុណ្ណឹងមកអូ2ទៅទេចាំបានហើយលើកពីអឺម៉ាស៊ី 100% តាវាយឈ្មោះប៉មមិនសិននេះខ្លួនណាប្រៃមឡូឈ្មោះហ្គេមនេះ16ងាប់2គ្មានបញ្ហារឿងកែតាអូខេឈ្មោះទឹកដៃកូនខ្មែរម្ដាយខ្លាំងដែរគិតពីអ្វីតើសាលាមិនមើលសភៅមើលទលីអូស្រីអឺបាក់វិញណែឆើណែដុតបាត់ហើយស្លាញ់បងទៅបងមាន6 pack ឡាញ់បងឆានបងមកពូម៉ាក់មីមកហើយចង់បានបងនោះធ្វើអង្សាអូខេចូលមកលើកឡាញ់ comment slow មក refresh មួយដឹងមិនតាំងណា live wave នេះមក comment វាអត់កាត់ចោលម៉ែមួយលាន comment នៅជុំហ្នឹងមកអូ refresh ទៅគាំងទៅហើយម៉ែវា slow ត្រង់ត្រីធំហ៎ slow ត្រង់ត្រីធំទៅហើយ dot own មកនេះ
ដាក់លោតលេខធំមួយទៀតធានាបៃធានាអតាស្ពីតខ្ញុំគឺកោសរីជាមួយអ្នកគ្នាខ្ញុំចេញលោតលេខធំអតាស្ពីតរបស់ខ្ញុំគឺម៉ែឲ្យអតាស្ពីតលលជួយ snap បាត់អូ refresh មកអូខេអឺលុយសលេងលោកណៃដែរម៉ែលុយសលេងលោកណៃចង់រត់ចោលក៏អីចំខវ៉ាន់វ៉ាន់ងាប់គេបុកគ្នាបើយើងវិញអីនិយាយលេងយីមែនហ្នឹងអឺម៉ែវ៉ាន់វ៉ាន់ងាប់គេបុកគ្នាបើយើងវិញអីគេធ្វើដូចគ្នាបើខ្ញុំអត់ចេះលេងអូយយងាប់វ៉ាន់វ៉ាន់ងាប់មេប៉ាក់ម៉ែគេដេញវាយកូនចៅផ្អើលដល់ខ្ញុំតោះគ្រាន់តែងាប់មេប៉ាក់បន្តិចបន្តួចកូនចៅគេដេញវាយពីសវាពីសកាលអូខេពីសវាគ្នាបើគេចាំស៊ីឡតតែមុនចង់ស៊ីឡតគេស៊ីខ្ញុំសិនដើម្បីបានស៊ីខ្ញុំដើម្បីយកលុយទុកឲ្យស្រួលឲ្យក្នុងឡតតោះចូលជុំនេះមកពុបយើងវាយទាំងអស់អាងាប់វាយមកសលេងហ្គេមលឿយអូយសៃឡតកសុំមើលបងឡៃប៉ុនឡាអូយសក់កអូយសក់កបណៃចាប់ឲ្យឌូងៃហ្វ្រកណូអាយស្គ្រីមយេសសាវ៉ាដើម្បីបងអញអូដឺងសៃបងសុំមើលបងឡៃមើលឡាឲ្យមើលទៀតយីមែនឲ្យតាណៃ1000ឡាទៀតឲ្យ10000ឡាយកយីមែនឲ្យឲ្យ10000ឡាមើលបងឡប់លៀមសាប់ថ្ងៃមិនគ្រប់សាប់យកបន្ថែមចូលពេកចឹងហើយអីជួយខ្ញុំវាយងអីជួយបើមិនចេះលេងអវ៉ាន់ទេអាចសុំឲ្យមីធ្វើជាទ្រូបាននេះចឹងបុគ្គលិក food panda ជួយបុគ្គលិក food panda យ៉ាមានការវាយគ្នាផ្លូវកណ្ដាលព្រាមព្រាមគ្នាយើងកំពុងវាយជាមួយគ្នាបកគេចៅស៊ីនឈើឃើញមិនចៅគៀនវាងមកគាត់ភ័យឆោឡោព្រាមព្រាមដាក់សារទៅពេលខ្ញុំមួយចង់វាយដៃដូរជាមួយខ្ញុំហ្មងតោះមានបញ្ហារឿងកែអាលទីអែនពេលគេទៅទីទៅទីទីលបលសលេអឺជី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 វ៉ាន់វ៉ាន់វាយទាំងអស់ដាក់បកគៀមេនីអែកសាវ៉េអ៊ីសខាមីងអនម៉ៃវ៉េចូលមកអូចូលមកចូលមកស្ពៃវាយលឿនព្រាមព្រាមចុចសារទី2កាត់តបោះជាមួយវិនណេតឈើអត់ឈឺអត់ឈឺអូយវាយអស់វាយទាំងអស់វាយទាំងស្រីវាយទាំងប្រុសភេទទី3ភេទទី1ភេទទី2ភេទទី4ភេទទី5វាយមិនខ្វល់ភេទវណ្ណៈពណ៌សម្បុរពូជសាសភាសាឬក៏សាសនាទេបាទវាយមិនលៀនអ្នកអំនួតតែងតែបរាជ័យអរគុណលោកគ្រូអ៊ូខុងនឹងចងចាំ